សួស្តីបងប្អូនថ្ងៃនេះខ្ញុំមកប្រាប់ពីរបៀបធ្វើការច្នៃប្រឌិតអំពូលភ្លើងដាក់ក្នុងអំពងឫស្សីបាទអញ្ចឹងឧបករណ៍យើងមាននេះគឺជាអំពូលភ្លើងដែលសម្រាប់ដាក់នៅក្នុងអំពងឫស្សីហ្នឹងគឺបងប្អូនអាចប្រទិញបានអំពូលភ្លើងមកនេះឯពណ៌វាស្អាតតែពណ៌លឿងស្អាតអញ្ចឹងយើងមានអំពូលត្រៃទូលវិសស្កុតខ្មៅហើយឫស្សីហើយនៅមកពងឫស្សីនិងឫស្សីតូចមួយទៀតបាទហើយនឹងនេះគឺម៉ាស៊ីនបាញ់កាវបាទគឺសម្រាប់យើងបាញ់កាវភ្ជាប់ឫស្សីទៅផ្នែកម៉ូតបាទហើយនឹងក្រដាស់ខាត់ក្រដាស់ខាត់អញ្ចឹងឥឡូវខ្ញុំបានខួងជាដំបូងគឺខ្ញុំបានខួងឫស្សីជាប្លោះប្លោះដែលយើងចង់បានហើយបាទប៉ណ្ណឹងមកគឺយើងចោះប្រហោងកណ្ដេះមួយយើងដាក់អំពងឫស្សីញុកចូលក្នុងនោះទៅយើងបិទកាវដើម្បីឲ្យជាប់បាទហើយបន្ទាប់មកទៀតយើងយកអំពងឫស្សីនេះដែលរៀងធំបន្តិចគឺយើងអាចដាក់បន្តទៅទៀតអញ្ចឹងបានណាគឺយើងអាចដាក់បន្តអញ្ចឹងទៀតបានបាទហើយកន្លែងកលាក់ទៅនេះគឺយើងបិទស្កុតទៅដើម្បីនេះខ្សែភ្លើងយើងនេះយើងតចេញមកហ្នឹងសម្រាប់យើងទាញវែងនៅក្រោយកុំឲ្យខ្សែភ្លើងធ្លាក់ចុះក្រោមគឺយើងតយកស្កុតខ្មៅក្រុមកន្លែងទៅហ្នឹងមកគឺវាអត់ធ្លាក់ទៅខាងក្រោមទេបាទអញ្ចឹងឥឡូវហើយខ្ញុំនឹងតចូលទៅក្នុងនេះនេះដួយរបស់យើងសម្រាប់ដាក់ចូលទៅក្នុងអញ្ចឹងយើងតទៅយើងតទៅបាទនេះគឺជាការច្នៃប្រឌិតរបស់ខ្ញុំដែលខ្ញុំរកនឹកឃើញដែលខ្ញុំឥឡូវខ្ញុំធ្វើហាងខ្ញុំធ្វើពីឫស្សីពីពងបាទខ្ញុំឆ្លាញ់ឫស្សីកំពុងគឺខ្ញុំឲ្យជាងគាត់ធ្វើហាងខ្ញុំធ្វើពីឫស្សីបាទអញ្ចឹងគឺខ្ញុំនឹកឃើញគំនិតមួយគឺយើងអាចច្នៃអំពូលភ្លើងយកមកតុបតែងក្នុងហាងយើងបានហើយខ្ញុំនឹងបង្ហាញវីដេអូនៅពេលយប់នៅពេលអំពូលភ្លើងនេះបើកបាទអញ្ចឹងបងប្អូនធ្វើទាំងអស់គ្នាទៅពួកនេះគឺជាគំនិតចាប់ផ្ដើមរបស់ខ្ញុំដែរខ្ញុំមិនសូវប្រសពទេនឹងគាត់ថាទៅការរកនឹកឃើញរបស់ខ្ញុំអញ្ចឹងយើងបានហើយនេះឬហើយយើងអាចនេះសម្រាប់យើងទាញចូលនឹងបាទណាអញ្ចឹងពូលភ្លើងយើងអាចនេះអាខ្សែយើងរុញចុះក្រោមយើងមកយើងដាក់កន្លែងនេះយើងតអំពូលបាទហើយយើងអាចទាញចូលទៅណាទៅយើងបានណា
ឺបងប្អូនអាចរកពូលវែងជាងនឹងឬក៏ក្លេជាងនឹងតាមចិត្តបងប្អូនស្រឡាញ់បាទអញ្ចឹងពូលនេះបានរួចរាល់ហើយនេះខ្ញុំបានដាក់រួចរាល់ហើយហើយអាកន្លែងខ្សែកន្លែងទៅនេះគឺយើងចង់ទម្លាក់ចុះក្រោមទម្លាក់អញ្ចឹងខ្ញុំទាញមកតឹងប៉ុណ្ណឹងហើយគឺខ្ញុំរុំស្កុតដើម្បីកុំឲ្យវាទម្លាក់ចុះក្រោមបាទដាក់វាត្រូវហើយនេះដោយសារខ្ញុំមិនចង់ហូតវាចុះឡើងគឺខ្ញុំអាចមានកន្លែងយើងមូលវិញកន្លែងយើងមូលវិញជាប់ទៅក្នុងកំពង់ឫស្សីបាទអញ្ចឹងបើយើងអត់មូលវិញទេយើងចង់ដូរពូលអីយើងរុំខ្សែរុំស្គុតខ្មៅកន្លែងហ្នឹងមកទប់វាកុំឲ្យវាធ្លាក់ចុះក្រោមនេះឲ្យវាធ្លាក់ចុះចេះបាទអញ្ចឹងយើងអាចធ្វើអញ្ចឹងបានឥឡូវខ្ញុំយកវិញខ្ញុំយកវិញមកមកនេះសិនព្រោះខ្ញុំចង់ច្នៃពីរប្រភេទអញ្ចឹងសូមធ្វើទាំងអស់គ្នាបាទបាទអញ្ចឹងនេះខ្ញុំយកវិញយកមកមូលក្នុងហ្នឹងបាទយើងអាចពីរប្រភេទយើងមូលវិញក៏បានយើងអត់មូលវិញក៏បានតាមដែលបងប្អូនត្រូវការបើឲ្យត្រូវទឹកដៅវាតិចសិនកុំឲ្យវារឹងព្រៀងបាទយើងដាក់ត្រូវហើយយើងចាប់ផ្ដើមនេះដូចសាអំពងវាតូចអញ្ចឹងបើសិនខ្ញុំដកអំពូលចេញគឺខ្ញុំមូលវិញទៅពេលអញ្ចឹងយើងញុកយើងមូលអំពូលអត់កើតទេអញ្ចឹងខ្ញុំមូលទាំងចឹងបណ្ដោយទៅពូដូចសាកន្លែងវាឆ្អៀតពងអសីវាតូចនេះបាទអញ្ចឹងខ្ញុំមូលភ្ជាប់ហើយនេះខ្ញុំមូលបានអញ្ចឹងហើយនេះបងប្អូនអាចរោអំពូលឲ្យខ្លីល្មមដាក់ចូលដល់ខាងក្នុងទៅនេះដោយសារខ្ញុំមានអំពូលហ្នឹងហើយខ្ញុំស្រឡាញ់វាម៉ូតអញ្ចឹងខ្ញុំធ្វើអញ្ចឹងទៅហើយកន្លែងនេះដូចខ្ញុំថាអញ្ចឹងបើសិនណាបងប្អូនអត់មូលវិសអត់មូលវិសទេបងប្អូនអាចរុំស្គុតខ្មៅបានឡើងវិញឡើងវិញរុំស្គុតខ្មៅទៅដើម្បីទប់
កុំឲ្យវាធ្លាក់ចុះក្រោមណាពេលអញ្ចឹងទៅវាលែងធ្លាក់ហើយប៉ុណ្ណានេះវាជាអៀតរុនវាលែងធ្លាក់ចុះក្រោមហើយបាទមកដល់កន្លែងនេះគឺកំពុងសៃមួយទៀតយើងអាចហូតយើងធ្វើម៉ូតវិញយើងហូតបាទនេះហ៎ហើយយើងដាក់មកយ៉ាងនេះគឺជួរនៅភាសាវីដេអូហើយដាក់កាមេរ៉ាអញ្ចឹងថតឲ្យបានទាំងអស់ទេបាទអញ្ចឹងមានតែប៉ុណ្្នឹងហើយហើយយើងទៅតាមដានមើលខ្ញុំដកភ្លើងទាំងអស់គ្នាតើវាដំណើរការឬមិនដំណើរការបាទโอเค let's go โอเคបាទអញ្ចឹងយើងដំណើរការហើយនេះនេះដោយសារពេលថ្ងៃយើងមើលទៅវាសាមញ្ញតែបើសិនទៅពេលយប់គឺមើលទៅគឺចាប់អារម្មណ៍មែនទែនបាទគឺអត់ពិបាកគឺងាយស្រួលយើងអាចច្នៃប្រឌិតហើយកន្លែងនេះគឺយើងប្រើខ្សែចងសម្រាប់ពាក់បាទយើងយកខ្សែចងโอเคដាក់មួយទៀតកន្លែងខ្សែចងបាទកន្លែងនេះជាងចងខ្សែនឹងយើងបញ្ជូរដូចជាគៀងយើងអញ្ចឹងណាបាទបាត់យើងពាក់ដូចគោបញ្ជួយអូខេណាពីយើងបានហើយយើងមានកន្លែងពាក់យូរហើយហើយអញ្ចឹងគឺមានតែប៉ុណ្្នឹងហើយក្នុងវីដេអូនេះក្រុមអ្នកបងប្អូនស្រឡាញ់នឹងការធ្វើឆ្នៃប្រឌិតអំពីកំពង់ឫស្សីបាទនៅពេលថ្ងៃគឺមើលទៅសាមញ្ញទេតែនៅពេលយប់គឺនឹងមើលទៅគួរចាប់អារម្មណ៍បាទគឺស្អាតមែនទែនអញ្ចឹងខ្ញុំរងចាំដល់ពេលយប់ខ្ញុំនឹងបង្ហាញអំពីទិដ្ឋភាពពូភ្លើងដែលខ្ញុំបានធ្វើហើយនៅពេលយប់តើវាចាប់អារម្មណ៍ឬយ៉ាងសូមអរគុណច្រើនបងប្អូនសុខភាពល្អសំណាងល្អបាយបាយគឺខ្ញុំយកមកដាក់បញ្ជូរឲ្យមើលបាទគឺទៅគួរឲ្យចាប់អារម្មណ៍មែនទែនបាទនេះជាយើងប្រើនៅពេលថ្ងៃបាទអញ្ចឹងយើងរងចាំនៅពេលយប់ជួយមើលវារ៉ូមែនទិកប៉ុណ្ណាបាទសូមអរគុណច្រើនបងប្អូនក្នុងការតាមដានហើយនេះក៏ជាការចែករំលែកនៅចំណេះដឹងដែលខ្ញុំបានរកឃើញបាទពីព្រោះដោយសារខាងរបស់ខ្ញុំនេះខ្ញុំចាប់ផ្ដើមធ្វើដំណាក់ធ្វើអំពីឫស្សីពីពងបាទអញ្ចឹងខ្ញុំរត់នឹកឃើញការធ្វើអញ្ចឹងទៅបាទសូមអរគុណ